លំលំបានលុយទេបងប្អូនអើយណូបងផ្លែរើសបែកញើសខ្ចាយទៅលេងលេងមិនបានលុយគេចាយឥឡូវនេះឃើញថាដាក់រើសនិយាយរួមគឺរើសផងរុញឈូសប្រមូលឥឡូវឃើញថាទិញដលងមីឥឡូវគឺពិបាកត្រង់សងួតដែរអ៊ំពូមីងអានេះភ្នុធំចម្រាញ់បានដោយសារយើងអឺគិតថាវាគួរសមលក់បានក៏ដាក់ភ្នុធំមួយ អាភ្នុកតូចតូចសម្រាប់ហាលព្រោះអីប្រឡងមានច្រើនធឺច្រើនម៉ាកច្រើនម៉ូតច្រើនគូយន្តសម្រាប់អ៊ំពូមីងដែលចង់ធ្វើស្ងួតធ្វើឲ្យស្ងួតទាំងអស់គ្នាប្រម៉ាក់លីហេងគឺនៅតែទិញចូលរាល់ថ្ងៃទេប៉ុន្តែអ្វីដែលសំខាន់គឺសម្ងួតដលងមីរបស់យើងបើម៉ាក់លីហេងទិញមកមានស្ទើមានសើមគឺហាលលើលៀនហើយដូចឃើញស្រាប់ហើយបងថ្លៃខ្ញុំគឺព្រមឡើងគឺអត់មានជាតិពុលទេ ព្រោះបែកញើសខ្ចាយ